មន្ត្រីដែលគេមានប័ណ្ណពិសោធន៍ធ្វើការងារនៅលើសកលលោកគេបង្ហាញថាការផ្លាស់ប្ដូរនឹងមានក្នុងថ្ងៃខាងមុខនឹងអញ្ចឹងសូមអំពាវនាវឲ្យអំពាវនាវទៀតប្រជាពលរដ្ឋខ្មែរក្រោមគួរត្រៀមខ្លួនគាត់បីត្រៀមខ្លួនឲ្យបានជាដាច់ខាតបើបងប្អូនមិនតាន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណ Chết thế phải ông cứu kì bắt băng chân tao đầm bay ỏi dương nâng về sạch soi tùm ra vị trí hay hơi dương mình hiền to ba sẽ tăng ó mà nhưng mà nó dễ tăng bị đam ti mình nuôi dương tập cái nắc sạch tùm ra vị trí à, vậy tới nó khinh lục đi phô đá cái thao ọt tùm ra vị trí dương tàu nào mà nào đôi ọt mình sẽ điên cho tạm luôn chẳng hả bằng cứu chẳng hả có tha vị trí vị trí chỉ biến á biến hà nó còn vậy được hai nó là đến à về chấm nuôi là ao dưỡng dưỡng tao nam mà ná dưỡng bạch vô tha bị ca tao tam phước còn dưỡng ai miền biển à nó cho tam phước đây vị trí sầm bát nó mình chắc nó biết tầm lại chắc cũng nè chắn cho chấm muối này đá đầm bay phát đó chia cái hào à xạ xây rừng mò muối ở kia dương tiền có sáng tiền có hoa tiền hoa nó về tiền cha tiền hoa nó bàn vô căn để cho bác nó miền cứ rừng món nó không sầm nua ti bẩn bẩn bạc kê nó nè và dương mơ nó không ấp sầm quán ấp sầm quán thì miền trai của biểu hoa kê kê dễ hái trong cái ná bẹp thì hạ sẽ đầy đáp nó không ấp sầm quán nâng tịch ấp sầm quán nâng kì bẹp thá bẹp con từng ông hết từng bàn hát được bàn cho thẳng lớn dương khi ông xung tiến ca cha và rõ mà rõ thập ba ấy đám tàu nâng cho bác từng niềm từng lót nâng bật chặt tháng sẽ tìm nó ăn ra chết chứ thôi muốn luôn tạp cô ca đặt khát nó không các bỏ dài chẳng dương khi ông xung sáng ai rõ thập ba ấy đám bình nất mơ miệt ra nên miệt ra tặng lại để miền chạy nhập nồng nâng kì ai chlai xâm nua nâng chlai tự tam ốc bà xâm quạt chẳng bẹp con chỉ muốn nâng xâm nua tìm phẩm phẩm chim cái ná ăn ốc bắp sầm pon nó mà nóc nóng tầm po mà phải bẩm bay nè ốc bắp sầm pon nó không tầm po phải bẩm bay nó bẹp pon tầm môi nó sầm nua tìm pel nó kì tàu oi chay hay kì tàu oi mười chập nè chắc cái ná ăn đó nè sẽ cái đấy bật cá rồi bỏ ăn cá sẽ hấp bật chít chít sẽ đây làm pi sạch thịt chân chít đam bỏ sai lầm ắt dùng lơ sạch thịt để trâu cơ rốt để miết chít thôi miết không cả lạc thì sạch chẹt lẽ này qua bật thó bỏ vật thì sáng sầm cúm nâng sạch được cái chật bỏ chân chít đam សិទ្ធិមនុស្សជាមូលដ្ឋានទាំងនេះរួមមានភាពស្មើគ្នានិងភាពមិនរើសអើងសុចរិតភាពតរខ្លួនវប្បធម៌ការអប់រំសុខភាពនិងទ្រព្យសម្បត្តិដែលទាំងអស់នេះត្រូវបានទទួលស្គាល់នៅក្នុងសន្ធិសញ្ញាសិទ្ធិមនុស្សជាចម្បងដែលត្រូវបានធ្វើសច្ចាប័នដោយប្រទេសវៀតណាមមាត្រា 12 នៃសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិស្តីអំពីសិទ្ធិជនជាតិដើមចែងថា ជនជាតិដើមមានសិទ្ធិក្នុងការបង្ហាញអនុវត្តអភិវឌ្ឍនិងបង្រៀនប្រពៃណីផ្នែកជំនឿនិងសាសនាទំនៀមទម្លាប់និងពិធីផ្សេងៗសិទ្ធិថែរក្សាការពារនិងទទួលបានភាពឯកជនភាពក្នុងការចូលទៅប្រើប្រាស់ទីតាំងសាសនានិងវប្បធម៌របស់ពួកគាត់មាត្រា 13 ចែងលម្អិតបន្ថែមថាជនជាតិដើមមានសិទ្ធិក្នុងការស្ដារឡើងវិញប្រើប្រាស់ អភិវឌ្ឍនិងផ្ទេរប្រវត្តិសាស្ត្រភាសាប្រពៃណីជាទម្រង់ពាក្យសម្ដីទស្សនវិជ្ជាប្រព័ន្ធសរសេរនិងអក្សរសាស្ត្រទៅមនុស្សជំនាន់ក្រោយរបស់ពួកគាត់និងចាក់តាំងនិងថែរក្សាទុកឈ្មោះផ្ទាល់របស់ពួកគាត់សម្រាប់សហគមន៍ទីកន្លែងនិងមនុស្សជាងនេះទៅទៀតមេត្រា 10 ចែងថាជនជាតិដើមមានសិទ្ធិបង្កើតនិងគ្រប់គ្រងប្រព័ន្ធអប់រំនិងស្ថាប័នរបស់ពួកគាត់ ដោយផ្ដល់ការអប់រំជាភាសារបស់គាត់ផ្ទាល់ក្នុងលក្ខណៈមួយដែលមានភាពសមស្របទៅនឹងបែបបទវប្បធម៌និងការរៀនសូត្រនិងពង្រៀនរបស់ពួកគាត់នេះមានន័យយ៉ាងគេប្រាប់ថាបើចង់ឆ្លើយនៅក្នុងសំណួរទី 7 ឲ្យមើលមេត្តាទាំងឡាយដែលមានចែងនោះឲ្យគេប្រាប់ទាំងអស់បើថាចង់ឆ្លើយជាមួយនឹងសំណួរហ្នឹងចង់កាច់កងឆ្លើយទៅរបៀបណាយករួចខ្លួនហ្នឹងឲ្យមើលអាហ្នឹងសិនហើយគេប្រកាសថា ទាំងអស់នេះត្រូវបានទទួលស្គាល់នៅក្នុងសន្ធិសញ្ញាសិទ្ធិមនុស្សជាចម្បងដែលត្រូវបានធ្វើសច្ចាប័ន
đòi protein Việt Nam protein Việt Nam cái này đây con kỳ báo biết tha sạch cha bắn sạch cha bắn nè sạch cha bắn nó dừng lực đầy sập bắt đó không đâu ăn nó quát hỏi ba anh ấy kỳ báo biết tha sẵn thi sẵn nhà sạch thi mà nu sẵn thi sẵn nhà sạch thi mà nu bằng trong cái này dây thật đai miền mê thử vi một chùm luôn đại quát mình ban mơ cái ca ở chẳng đi quạt ban thì dây thả sẽ cái đây bọc ca cứ kỳ thua của ban mình thua của bạn cái nào từ tôi xong còn tay ông ca sẽ hạ phải chia chết chặt ở thua sẵn thi sẵn nha sẽ đây ông bí sẵn thi mà luôn vì bó sẵn thi sẵn nha thì mỗi này anh chọn thua sẽ mỗi đầm bay phát phải giói mọi và tên này anh trâu thua sẵn chạp ban chiến đích sẵn chạp ban nó cứ ban thua sẽ đây bọc ca từ tôi khá dương nhóm đừng ăn một quá ở ban là o bọc sao nâu rõ thì khách mà chắc than cả bác đại chính tôi ông ca sạp được chia chết ruộng tiền sẽ đây bọc ca sẽ đây bọc ca mình mềm tham đá đấy nè nhóm của nan thì dễ hơi sẽ đây bọc ca viêm miên bọc sắt thì thiết thét thoi khoi bọc hạt nút bán kia mình bảo biết thành chấp bắp đi chấp bắp á biết thành chấp bắp mà mắt đó ăn miên bọc sắt thì thiết thét thoi khỏi đi ông guru chấp bắp ăn miên sẽ bọc sắt thiết thét thoi khỏi thế bảo chỉ chấp bắp còn tại sẽ đây bọc cá miên bọc sắt thì thiết thét thoi khỏi ban nay thả à vậy vậy đàn anh vô bị kế chùm rứt bỏ kế bẩm bắt bỏ kế lui bỏ kế tàu sao kế bao nhiêu tàu hay bởi chỉ chấp bắp á tay ngày nâng miên bọc sắt thì thiết bị ngày nâng tàu múc ăn miên bọc sắt thì thiết thét thoi khỏi chỉ đại khang ăn đôi xe đấy chấp bắp còn tại sẽ đây bọc cá miên biết đôi xe chẳng xe và thét thoi khỏi ban chẳng á chẳng hướng ở nè sắp tới hướng sầm khăn ở bạn ấy lấp vô cho anh dương lấp sầm nặng sắp dương thằng ở chưa phải đặt dương xong rồi tam tan cả này nâng men tên cuộc trong cả na thà mưa khơi thà sầm khăn na bạn che thời chân lấp vô mó chỉ che pháp bảo ôn dương nó xong rồi bị ta vô là tam tan đâm bay dương tam tan bạn đang ở dương vô dương men chấp bắt được một luôn là lâu trong cả na án thà sầm nua nỉ mui sắp tới men bẹp con nó không ấp bắt sầm con thằng ở cái ban prap nó không ấp sầm pon cái bé phải tham môn đường chay nó sầm nua nó sôm ai ai đam yung tàu không ấp ấp sầm pon nó cứ thà cái cú phao ai đá của hai đuôi ban chay của anh ruồi con chay của cát chay của mình ruồi chứ nghe miền đoan miền nam trong chay đấy ban chay mình ruồi mà vô tàu tao ấp sầm pon nó tàu được không miền ai chẳng chay tiếc là vốn lắm gọi là vốn hay ban ta nhà nam miền tua này ti tàu chay ấy nhà nước tàu phơi miền cái ca nó có xuống ca bao tê thương ca tê bạn ta cái thai dương sai mấy bà dương sẽ tập bầm tiền là tặng ỏ mình chẳng nói chẳng nói đâu toàn đang bạn ta dương chưa mui dương chưa mui rót Việt Nam cài cài luôn còn ta nuôi cái hay hưởng nếu mình ao chia phần đăng đây bạn ấy dương đăng rương đăng dương tàu pep chia phần phải dương than lấy lớp rót Việt Nam của miền tầm báo mình chẳng bà miền tầm báo của nhà thua ở nước ở tuần đấy ở tuần là sai đấy ai xem còn ai chưa à lâu đó nghe mình nè nó còn phải riêng luôn nè nè nát sai ở lúc đại thảo kỳ tiêm tầm lẽ nâng mà tam sẽ đáp mơ lúc này dọa rộng trái phạm mình chân nó coi em thông khăn sao sủa lá nè thông khăn nó lúc phạm mình chân nó có thông khăn sao sủa lá đang chùm hoa bà quát nó rừng mòm chân nó có ba có đói xảy xảy có đói nó cứ thả nè ná to lạc sai cho mỗi tô lâm to lạc sai cho mỗi nguyện phu trọng rồi mỗi vương vệ nó ban phải luôn luôn khăn ở tầm sai tầm chùm mũi nâng Nguyễn Sơn Phúc hay nâng Phạm Minh Chinh ấy nâng sắp hay giờ tập ăn nè sai nó dọa ra một trái nó có phao nón em có lâu dọa ra một trái ấy miên miên cả là đốt nè tiết ăn bạn chặt cả hay nè thuộc đấy thay ai nâng bạch thiên thuộc đấy đâu tao lại bạch thiên rót nó tầm lẽ nó bạch thiên rót chắc bạch thiên rót ở xa rồi phía phải chắc bạch thiên rót ở trong vị tầm nãy mà thôi rót bạch hai ấy con មករដ្ឋបាលហ្នឹងកណាស្មារតីរដ្ឋបាលហ្នឹងប្រទេសមួយមួយអញ្ចឹងបានគេផ្អើលធ្វើឲ្យគេផ្អើលផ្នែកការវិស័យការទូតនឹងគេផ្អើលមែនទែនប្រធានាធិបតីលេលេងពីតំណែងបើតាមប្រទេសផ្សេងៗហ្នឹងគឺថារដ្ឋហ្នឹងសឹងថាអស់អស់ស្ថិរភាពវាខ្លាចទៅជារដ្ឋមួយអស្ថិរភាពហើយឥឡូវហ្នឹងឲ្យអ្នកណាស្នើឲ្យអ្នកណាឡើងធ្វើប្រធានាធិបតីហ្នឹងអត់មានអ្នកណាហ៊ានឡើងទៅកាន់តំណែងហ្នឹងទៀតណ៎ឥឡូវតើមានអត់ទ
nhân tâm nè lục nghĩa phu trống nó cho đó hỗn tô lâm nó ngoài làng tao tô lâm hiện tao nè tô lâm và thiên nó có ba lắm cái cụ
ហើយខ្ញុំកណាគិតថាគេលួងតូលំឲ្យទៅនឹងឡើងមកសទូតតាឡៃនឹងអស់ទួលនីតិហើយគេទាញចោះមកវិញស្រួលហ្នឹងព្រោះតូលំនឹងមានកំហុសហើយគេចាំទុកតូលំនឹងទៅប៉ុន្តែឥឡូវបច្ចុប្បន្ននឹងគាត់ប្រើតូលំនឹងសិនទៅប្រើតូលំនឹងព្រោះឯកសារទាំងអស់នរណាមានឯកសារពុករលួយទាំងអស់នឹងតូលំក្តាប់ទាំងអស់នឹងព្រោះមេនគរបាលក្តាប់ទាំងអស់ហើយតូលំរយៈមុនគេឈ្មោះមិនសូវល្អណាកាលសម័យស៊ីសាច់គោនៅអង់គ្លេសម្ដុំ2000អង់គ្លេសហ្នឹងឡើងប្រព័ន្ធសាធារណៈមើលគ្រប់តែគ្នាហ្នឹងហើយបាត់តាប្រព័ន្ធផ្សព្វផ្សាយនៅវៀតណាមមានណាហេតុស្អីមិនផ្សាយទេផ្សាយមានបញ្ហាអង្គក្បាលម៉ាស៊ីននគរបាលក្បាលម៉ាស៊ីននគរបាលវាក្តាប់អាឯកសារអាកំបាំងមន្ត្រីណាមួយពុករលួយមាននៅក្នុងតូលំទាំងអស់ហ្នឹងអញ្ចឹងហ្នឹងឡើយចង់កញ្ញប់មួយណាបានបានតាមរឿងភូត្រង់នឹងគាត់ថ្មិចភ្នែកទោះបីតូលំនឹងខុសហ្មងក៏គាត់ថ្មិចភ្នែកចាប់តូលំក្នុងខ្លួនដើម្បីគាត់កំចាត់នៅឥឡូវគេហៅក្បាលសង្គ្រាចគេហៅទឹងត្រូវបានក្នុងចំណាយខ្លះហ្នឹងព្រោះលោកនេះគាត់អតីតតាមរឿងសឹងភុកអតីតនាយករដ្ឋមន្ត្រីគាត់មិនមែនតែងតាំងមនុស្សតិចណាគ្រូដល់ពេលកាលគាត់នៅជារដ្ឋមន្ត្រីចំណាយរបស់គាត់ហ្នឹងគេទៅអែបអបគាត់តែងតាំងនេះឲ្យទៅកាន់តែកាន់តែនោះហើយប្រហែលមិនចិននឹងតែងតាំងមនុស្សបន្តិចណាប៉ុន្តែខ្សែគាត់សាក់ខ្សែសេរីទាំងអស់ហ្នឹងតែខាងក្រុមសេរីអញ្ចឹងដោយចឹងបានរិនបានលើកឡើងអញ្ចឹងអ្នកណាមួយមានសញ្ញាបត្រនៅប្រទេសក្រៅដែលទៅរៀននៅខាងក្រុមប្រទេសសេរីហ្នឹងគឺរឿងទាំងអស់ហ្នឹងដូចជាក់ស្ដែងលោកប្រហែលមិនហ្នឹងមានសញ្ញាបត្រពីសហរដ្ឋអាមេរិកទៅហ្នឹងដកមួយមុនបាត់ប្រុចដកហ្នឹងគឺថាដើម្បីឲ្យចិនសบายចិត្តហ្នឹងមកព្រោះគាត់ទៅតាចាប់ឲ្យចិននឹងជួយការពារហ្មងបើមិនអញ្ចឹងទេគាត់អត់រួចខ្លួនទេគាត់មិនមានបញ្ហាហើយកណានិយាយដែលអាគ្រឿងសັບពីវត្តរបស់គាត់ហ្នឹងពួកគាត់ហ្នឹងក្រុមគុំនេះចិននឹងអាចធ្វើប្រព័ន្ធសេវមួយចំនួនអាចប្រើមួយកភ្លើងរុស្ស៊ីបានប៉ុន្តែខាងប្រទេសសេរីអត់មានទេអត់មានគ្រាប់ណាយកទៅប្រើបានទេហើយគ្រាប់ហ្នឹងកណានិយាយថាបាញ់តាតិចអស់ហើយភ្លើងបាល់រុស្ស៊ីហ្នឹងណាឯរុស្ស៊ីផលិតអាវុធខ្លួនឯងអត់បានទេមានផលិតអាវុធណាលក់ឲ្យអាក្រុមអ្នកណាទិញអាវុធទេហើយគ្រាប់អត់មានទេតែអាដែកប្រហោងនឹងមិនគាត់ចោលអញ្ចឹងវារឿងសំខាន់ណាគុនប្រហែលរឿងប្រទេសវៀតណាមនឹងគឺថារឿងធ្ងន់ធ្ងរហ្មងប្រទេសរុស្ស៊ីមួយនេះខ្ញុំកណាមើលឃើញប៉ុស VOA ពីម្សិលដល់ថ្ងៃអីចេះគេសម្ភាសលោកស្រីមួយអនុប្រធានទូតរបស់យូក្រែននៅហាណូយណាណាស់ទេហើយសួរថាឥឡូវហ្នឹងលោកស្រីយល់យ៉ាងម៉េចដែរបើវៀតណាមនៅកដាលអញ្ចឹងកោលទោសរុស្ស៊ីក៏មិនកោលទោសហើយចោតប្រកាន់យូក្រែនក៏មិនហ៊ានចោតប្រកាន់នៅកដាលហើយលោកស្រីហ្នឹងថាបំណងរបស់ខ្ញុំមិនប្រាថ្នាថាឲ្យប្រទេសវៀតណាមមកការពារយូក្រែនទេប៉ុន្តែសូមឲ្យប្រកាសខ្លួនថាស្អីអ្នកណាត្រូវអ្នកណាខុសណែយ៉ាឲ្យនិយាយអំពីរឿងសិលធម៌ជាសិលធម៌វិញតើបែងចែកការខុសឲ្យត្រូវបានហើយមិនឲ្យឈរមិនចាំបាច់ឈរខាងយូក្រែនឬមួយមិនចាំបាច់ឈរខាងរុស្ស៊ីទេគ្រាន់តែមើលរបៀបសង្គ្រាមរុស្ស៊ីវាយចូលយូក្រែនហ្នឹងគ្រាន់តែឈរនៅលើផ្នែកសិលធម៌ហើយបែងចែកថាអ្នកណាមួយខុសអ្នកណាមួយត្រូវបានហើយមិនចាំបាច់ឈរខាងយូក្រែនទេគាត់មិនទៀមទៀតទេនិយាយចឹងឆ្លើយមិនរួចប្រទេសវៀតណាមឆ្លើយមិនរួចគាត់ប្រាប់ចឹងហើយគាត់ជាអនុប្រធានទូតគេហៅ Deputy Ambassador គេមិនបើអនុប្រធានទូតគឺជាលេខាទី1ហើយជាទូតទៅទូតណាក៏ដោយលេខាទី1គឺជាអ្នកកាន់ផ្នែកនយោបាយតែចឹងរឿងហ្នឹងវកណាទាញការចាប់អារម្មណ៍ដែរគាត់សម្ភាសជាមួយ VOA យួនណាណាហើយគាត់លោកស្រីហ្នឹងនិយាយភាសាយួនអីហ្នឹងគាត់សឹកពាក់អាវយ៉ាយបែបអីផងហើយគាត់ថាឥឡូវហ្នឹងវៀតណាមហ្នឹងគួរតែមើលទៅអ្នកណាខុសអ្នកណាត្រូវតើយូក្រែនខុសឬមួយរុស្ស៊ីខុសអ្នកណាមួយអសិលធម៌បានហើយមិនចាំបាច់ទៅឈរខាងណាទេហ្នឹងគាត់និយាយចឹងឥឡូវហ្នឹងយើងមើលឃើញថាប្រទេសហ្នឹងកំពុងតែធ្លាក់ធ្ងន់ធ្ងរកំពុងតែចលាចលច្បូកច្បល់ផ្ទៃក្នុងពេញពេះហើយប្រជាពលរដ្ឋខ្មែរក្រមគួរតែគិតគូរខ្ញុំកណានិយាយដដែលឱកាសនៃការផ្លាស់ប្ដូររបស់ពិភពលោកគេចមិនរួចទេ
ឥឡូវដំណើរនឹងកាន់តែបង្ហាញស្រស់ទៅស្រស់ទៅណាបទពិសោធន៍របស់ខ្ញុំកណាចេញមកបេសកកម្មលើកនេះខ្ញុំកណាបានសិក្សាស្វែងយល់ច្រើនពេលដែលខ្ញុំកណាបានជួបប្រស័យជាមួយនឹងមន្ត្រីធំធំមន្ត្រីដែលគេមានបទពិសោធន៍ធ្វើការងារនៅលើសកលលោកគេបង្ហាញថាការផ្លាស់ប្ដូរនឹងមាននឹងមានក្នុងខែខាងមុខនឹងចឹងសូមអំពាវនាវឲ្យអំពាវនាវទៀតប្រជាពលរដ្ឋខ្មែរក្រមគួរត្រៀមខ្លួនគាត់បីត្រៀមខ្លួនឲ្យបានជាដាច់ខាតហើយកម្មវិធីរបស់យើងត្រូវបណ្ដោះធនធានមនុស្សសំខាន់ណាស់បងគ្រូណាយើងសូមអំពាវនាវឲ្យតាមវត្តអារាមនានានៅក្នុងមាតុភូមិរបស់យើងនឹងខំប្រឹងបញ្យលបង្ហាញជាពិសេសប្រសង់ខំប្រឹងបង្ហាញនៅកម្មវិធីទេសនារបស់ខ្លួនសំណាក់និស្សិតដែលបានរៀនគួរកប់បីរំលឹកយុវជនខ្មែរក្រមឲ្យខំប្រឹងស្វះស្វែងសិក្សារៀនសូត្រអ្នកណានៅក្នុងវ័យសិក្សាណាមិនតាន់ហួសពេលសិក្សាទេខំប្រឹងបំពេញវិជ្ជាដើម្បីជួយបំរើនៅប្រជាសាស្ត្រខ្លួនក្នុងពេលដែលមានការកែប្រែចាំបាច់ហើយផែនការតទៅមុខទៀតពេលណាដែលខ្ញុំកណាមានតំណែងផ្សេងផ្សេងមានមតិបាយផ្សេងផ្សេងពីព្រោះការតាមដានរឿងបញ្ហាផ្នែកក្រមខ្ញុំកណានឹងតាមដានជាប់ជាប្រចាំជាមួយនឹងនយោបាយអន្តរជាតិហើយនឹងការផ្លាស់ប្ដូររបស់តំបន់ភូមិភាគអាស៊ីភាគអាគ្នេយ៍របស់យើងនេះព្រោះយើងពាក់ព័ន្ធដោយដាច់ខាតទៅតាមទស្សនវិស័យរបស់អ្នកការទូតដែលគេពិនិត្យមើលលោកស្រីយូក្រេននោះក៏គាត់និយាយដែរគាត់ថាអតិពលនៃសង្គ្រាមរុស្ស៊ីហើយនឹងយូក្រេនហ្នឹងនឹងជះអតិពលធំបំផុតនៅក្នុងភូមិភាគអាស៊ីភាគអាគ្នេយ៍យ៉ាងនេះនិយាយរួមអាស៊ីអានហ្នឹងជះអតិពលនឹងមានការផ្លាស់ប្ដូរយ៉ាងច្រើនទាំងលោកប្រធានអគ្គលេខាធិការរបស់សហគមន៍អឺរ៉ុបក៏គាត់បាននិយាយដែរក្នុងពេលថ្មីថ្មីហ្នឹងប្រហែលថ្ងៃហ្នឹងអគ្គលេខាធិការរបស់សហគមន៍អឺរ៉ុបហ្នឹងបាននិយាយយ៉ាងច្បាស់គាត់ថាសង្គ្រាមយូក្រេនហើយនិងរុស្ស៊ីនេះជាអតិពលធំណាស់នៅក្នុងភូមិភាគអាស៊ីភាគអាគ្នេយ៍បើបងប្អូនមិនទាន់បាន Subscribe នៅ Channel KKCC TV នេះសូមមេត្តាជួយចុចកណ្ដឹងហើយជួយ Like ជួយ Share បន្តទៅកាន់ប្រិយមិត្តរបស់យើងឲ្យបានគ្រប់គ្រប់គ្នាផងសូមអរគុណ